ញុំបានសង្កេតឃើញថាការសរសេរអក្សរនៅក្នុងបណ្ដាញសង្គម Facebook នាពេលបច្ចុប្បន្នមនុស្សមួយភាគតែងតែសរសេរពាក្យអញខុសជាដរាបអញយើងសរសេរអនិងញអានថាអញយើងមិនសរសេរអស្រៈអានិងញបន្តអានថាអញទេអានេះជាភាសាមួយសម្រាយសម្រាប់ឲ្យមនុស្សទូទៅងាយស្រួលក្នុងការអានពាក្យហេតុដូច្នេះអញត្រូវគឺអនិងញអានថាអញហេតុដូច្នេះហើយសូមបងប្អូនយកចិត្តទុកដាក់ក្នុងការសរសេរអក្សរជាតិរបស់យើងឲ្យបានត្រឹមត្រូវទៅតាមក្បួនច្បាប់វចនានុក្រមរបស់សម្ដេចសង្ឃជួនណាតលើពីនេះទៅទៀតខ្ញុំសូមលើកដៃសំពះនិងសូមសំណូមពរទៅដល់បងប្អូនដែលតែងតែនិយមអក្សរអង់គ្លេសសំនៀងខ្មែរសូមបងប្អូនចូលរួមលុបបំបាត់ជាបន្ទាន់ពីព្រោះអក្សរនេះបាននឹងកំពុងធ្វើឲ្យក្មេងៗចំនួនក្រោយនេះវឹកវរវឹកវូឆ្លក់វង្វេងនឹងអក្សរខ្លាំងខ្លាយដែលចូលមកបំធ្វើឲ្យខ្លួនឯងបំភ្លេចនៅអក្សរសាស្ត្រជាតិខ្លួនសូមបងប្អូនចូលរួមបំភ្លេចណាហើយចូលរួមសរសេរអក្សរខ្មែរដើម្បីថែព្រលឹងជាតិរបស់យើងខ្ញុំសូមបញ្ជាក់ថាគ្រប់ពាក្យទាំងអស់គឺខ្ញុំបានដកស្រង់ចេញពីវចនានុក្រមសម្ដេចសង្ឃជួនណាតជាចុងក្រោយសូមខន្តីអភ័យទោសបើសិនបើខ្ញុំមានកំហុសឆ្គងត្រង់ចំណុចណាមួយតាំងពីផ្នែកសម្ដីឬក៏ពាក្យអក្ខរាវិរុទ្ធសូមជួយកែតម្រូវខ្ញុំផងសូមអរគុណ។